តារាចម្រៀងឆៃវរៈយុទ្ធនៅតែបន្តភាពផ្អែមល្ហែមជាមួយនឹងភរិយាទោះទទួលបានកូន2ក៏ដោយតារាចម្រៀងឆៃវរៈយុទ្ធដែលមហាជនស្គាល់យ៉ាងច្បាស់ថាជាតារាចម្រៀងដាក់មនោសញ្ចេតនាបានយ៉ាងជ្រាលជ្រៅរបស់ផលិតកម្មសាន់ដេឃើញថាមួយរយៈកន្លងមកនេះលោកបានបង្ហាញពីភាពស្និទ្ធស្នាលផ្អែមល្ហែមជាមួយគ្រួសារជាខ្លាំងនៅលើបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនរបស់លោកទោះបីជាលោកនិងភរិយាបានរៀបអាពាហ៍ពិពាហ៍កាលពីឆ្នាំ2017និងទទួលបានចំណងដៃកូនចំនួន2នាក់ក៏ដោយលោកឆៃវរៈយុទ្ធមិនត្រឹមតែជាតារាចម្រៀងចាស់វស្សានៅក្នុងប្រទេសកម្ពុជាតែប៉ុណ្ណោះទេលោកក៏ថែមទាំងជាតារាចម្រៀងគំរូនៅក្នុងរង្វង់សិល្បៈផងដែរព្រោះកន្លងមករូបលោកនិងឧត្តមភរិយាមិនដែលលេចលឺនៅព័ត៌មានអាស្រូវណាមួយនោះទេគួរបញ្ជាក់ផងដែរថាលោកឆៃវរៈយុទ្ធដែលមានដើមកំណើតមកពីខេត្តកំពង់ចាមនេះមិនត្រឹមតែដើរតួនាទីជាស្វាមីដ៏ល្អប៉ុណ្ណោះទេលោកក៏ជាបងប្រុសដ៏ល្អនៅក្នុងចំណោមបងប្អូន7នាក់របស់លោកផងដែរតារាសម្តែងស្រីថៃតេវណាថផនត្រូវបានគូស្នេហ៍សុំរៀបការតារាសម្តែងស្រីថៃតេវណាថផងក៏តែងតែបានធ្វើឲ្យអ្នកទស្សនាជក់ចិត្តនឹងការសម្ដែងរបស់កញ្ញានៅក្នុងវិស័យភាពយន្តក្រៅពីនេះកញ្ញាក៏តែងតែបង្ហាញនៅស្ទាយតុបតែងខ្លួនរបស់កញ្ញាផ្សេងៗជាច្រើនទៀតភាពស្រស់ស្អាតរបស់កញ្ញាគួរជាទីចាប់អារម្មណ៍សម្រាប់អ្នកគាំទ្រទៀតផងតារាសម្ដែងស្រីរូបនេះមិនបានធ្វើឲ្យអ្នកគាំទ្រខកបំណងនោះទេងាកមកមើលជីវិតផ្ទាល់ខ្លួនរបស់នាងកាន់តែជោគជ័យពេលនេះជីវិតរបស់នាងឡើងពណ៌ភីងតែម្ដងដោយសារតែរូបនាងត្រូវបានកំឡោះអ្នកមានដែលជាគូស្នេហ៍របស់នាងសូមរៀបការកាលពីពេលថ្មីថ្មីនេះកម្មវិធីសូមរៀបការរបស់លោកប្រណៃចំពោះតាវមើលទៅពិតជាផ្អែមល្ហែមណាស់ដោយមានវត្តមានសាច់ញាតិមិត្តភ័ក្តិនិងក្រុមគ្រួសារចូលរួមផងដែរចំពោះចម្លើយតាវក៏បានឆ្លើយទទួលសំពាក្យរៀបការនេះហើយដែរដូច្នេះមិនយូរមិនឆាប់អ្នកទាំងពីរនឹងចូលរោងការហើយគូបញ្ជាក់ផងដែរថាតាវនិងប្រណៃបានមើលចិត្តមើលថ្លើមគ្នាអស់រយៈពេល4ឆ្នាំមកហើយដែលទំនាក់ទំនងស្នេហានេះសូម្បីតែតាវនាងសឹងតែមិនជឿថាប្រណៃស្រឡាញ់នាងជាគូអនាគតនោះដែរដោយនាងនិងអ្នកគាំទ្រគិតថាគ្រាន់តែជាស្នេហាមួយប្រៅរបស់កំឡោះអ្នកមានរូបនេះតែប៉ុណ្ណោះពីនាងខ្ញុំចន្ទ្រា TV5 Online News